So hello អ្នកទាំងអស់គ្នាស្វាគមន៍មកកាន់អេពីសូតទី8សម្រាប់រថយន្តបណ្ដាំងរបស់ហែបតែកំពុងនៅក្នុងប្រចាំនេះចឹងណាបានមើលវិភាគ7ហើយដែលនិយាយពីគ្រឿងកម្បោនដែលប្រមាណបំពាក់ទៅលើរថយន្តមួយនេះចឹងភាគនេះគឺយើងនិយាយពី fitment និងនិយាយពី spec បន្ថែមរបស់រថយន្តមួយនេះតែនេះមិនមែនជាជីយ៉ូធម្មតាឡើយនឹងយកឡើងដល់ហើយយើងថាជីយ៉ូសម្រាប់ជួយសម្រាប់បណ្ដាំងកម្លាំងនេះបាទអញ្ចឹងយើងទៅតាមដានមើលទាំងអស់គ្នានេះគឺជាជាយ៉ោ O35 អញ្ចឹង O35 គឺវាមាន secret នឹង Aster 8ជាច្រើនដែលយើងមិនបានដឹងពីវាពីរថយន្តមួយនេះក្រុមហ៊ុន Nissan បានធ្វើការបង្កើតជាយ៉ោនេះឡើងមកគឺជារថយន្តដែលសម្រាប់អាចថាសម្រាប់ធូនអញ្ចឹងទោះបីជាវាមកស្តុកធម្មតាក៏តម្រូវឬមួយក៏ឲ្យអ្នកដែលគាត់ចង់លេងជាមួយរថយន្តនេះអាចធ្វើការធូនតាមតម្រូវការបានផងដែរបើយើងនិយាយពីកុងទ័ររបស់ឡាននេះគឺត្រូវបានឌីហ្សាញឡើងដោយ creator របស់game Grand Turismo ហ្នឹងអញ្ចឹងអ្នកដែលគាត់លេងហ្គេមហ្នឹងគាត់បានដឹងអីហើយអាចទៅស្វែងយល់បន្ថែមពីវាបានវាមាននៅ Aster H ជាច្រើនទៀតដែលរថយន្តនេះបានបំពាក់ឡើងជាមួយនឹង Dual Clutchជាមួយនឹងការដែលអាចយើងធ្វើការធូនទៅលើ Launch Control សម្រាប់ធ្វើការ Direct និងសង្ខាមានមុខងារជាច្រើនដែលអាចឲ្យយើងបើកនៅក្នុងការកែប្រែដើម្បីធូនទៅលើរថយន្តមួយនេះដើម្បីវាមានកម្លាំងឡើងទៅលើ Horsepower ដូចជាការធូនដើម្បីឲ្យបាញ់ភ្លើងឬមួយក៏ការធូនកែប្រែទៅលើមុខងារមួយចំនួនទៀតដែលតាក់ទងជាមួយរថយន្តមួយនេះហើយសម្រាប់ម៉ាស៊ីនរបស់ Nissan នេះមិនថាប្រភេទពួក Nismo ឬមួយក៏ប្រភេទធម្មតាគឺម៉ាស៊ីនតែមួយតែគ្រាន់តែថាសម្រាប់ជីយ៉ូធម្មតាម៉ាស៊ីនរបស់វាវាមានបំពាក់ជាមួយនឹងធប់បោធម្មតាតែសម្រាប់ពួក Nismo គឺធប់បោធំហើយគឺជាឡានដែលបានខូនឡើងដោយ Nissan អញ្ចឹងទៅបានជា Nismo គាត់មានកម្លាំងខ្លាំងជាងប៉ុន្តែឡាននេះគឺជាជីយ៉ូគេហៅថា standard stock អញ្ចឹងទៅដើម្បីឡាននេះបង្កើនកម្លាំងខ្លាំងរហូតឡើងដល់1000នេះគឺយើងត្រូវការ upgrade បន្ថែមអាចថាឲ្យឡើងដូចទៅនឹងនេះស្មោដែរអ្នកនរអញ្ចឹងនៅក្នុងការអាប់ដេតនេះគឺឈុត alpha ដែរដូចញ៉ាំបានមើលវិភាគមួយវិភាគពីរអញ្ចឹងគឺមានការឡើងទៅលើ turbo ឡើងទៅលើឆាប់ឡើងទៅលើ air ឡើងទៅលើប្រឡប់ valve អញ្ចឹងទៅហើយយើងមានការ tune និងមានការបន្ថែមជាមួយនឹងសាំង E85 ហ្នឹងដែរដែលឡានមួយនេះឥឡូវហ្នឹងគឺចាក់សាំងធម្មតាឡើងកើតអីគឺចាក់បាន E85 ដូចជា100 octane ជាងដែរអញ្ចឹងសម្រាប់secret មួយទៀតដែលនៅអត់បានដឹងពី Nissan គឺម៉ាស៊ីនរបស់ Nissan ដែលបំពាក់លើជាយ៉ោ O35 នេះគ្រប់ model គឺជាម៉ាស៊ីនដែលរៀបឡើងគេហៅថា hand build ដោយដៃអញ្ចឹងហើយបានជាធ្វើឲ្យឡានមួយហ្នឹងចេញមកដាក់លក់គឺកម្លាំងវាខុសគ្នាតែវាខុសគ្នាច្រើននេះខុសគ្នាហ្នឹងគឺដោយសារតែឡានជាយ៉ោគឺម៉ាស៊ីនរៀបដោយដៃអញ្ចឹងទៅពេលដែលរៀបចូលឡានខ្លះវាមានកម្លាំងទាបឡានខ្លះវាមានកម្លាំងរៀងស្ពស់អញ្ចឹងណានរនេះវាខុសគ្នាត្រង់ហ្នឹងឯងហើយប៉ុន្តែម៉ាស៊ីនគឺជាម៉ាស៊ីនប្រភេទធន់ហើយដែលអាចឲ្យយើងធ្វើការធន់និងលេងទៅលើគ្រឿងបំពាក់ផ្សេងផ្សេងបានមកហើយមួយទៀតសម្រាប់ជីដល់35 standard ក៏វាមាន option ខ្លះដែរគេហៅថាប្រភេទពួក steel mode អញ្ចឹងសម្រាប់ option steel mode ហ្នឹងគឺជា option ដែលសម្ាំងស្ងាត់ឡានខ្លះគឺO35 ហ្នឹងគឺសម្ាំងអត់លឿនគឺជា option steel mode ហ្នឹងអស់នេះហើយសម្ាំងរបស់O35 ក៏ត្រូវបានបង្កប់ឡើងនៅមុខងារមួយដែរពេលដែលយើងជិះយើងជន់នៅកន្លែងធម្មតាគឺយើងឃើញថាវាអត់សូវលឺទេពីព្រោះវាធ្វើឲ្យឡានមួយនោះគឺសម្លេងវាចេញមកគឺក្រួចស្អាតតែម្ដងតោះទៅជិះពេលណាដែលយើងជិះយើងកាន់តែជន់គឺសម្លេងវាកាន់តែងំហើយជះមកខាងក្រោយហ្មងហើយតាក់ទងជាមួយនឹងរូបរាងរបស់ O35 ហេតុអីបានជាឡាននេះពេលឡើងបារ៉ាឌីហើយដល់ពេលដែលដូរទៅកាន់រថយន្តបណ្ណាំងគឺត្រូវការតម្លាក់ហុករៀងមកទម្រង់ដើមវិញដឹងតែហេតុអីអត់នីសានបានឌីហ្សាញនៅរូបរាងរបស់ O35 សំណុំដើមមកហ្នឹងគឺតាក់ទងជាមួយនឹងការសិក្សាទៅលើ Aerodynamic ដែលធ្វើឲ្យប្រព័ន្ធខ្យល់របស់រថយន្តមួយនេះពេលដែលយើងជន់វាអាចបង្កើនល្បឿនបានរហូតដល់ទៅសម្រាប់ stop 300 គីឡូម៉ែត្រក្នុងមួយម៉ោងគឺដោយសារតែបាទឌីឃីតដែលនៅជុំវិញរបស់វាដែលនេះចាន់គាត់បានឌីហ្សាញឡើងមកគឺសិតតែសិក្សាពីខ្យល់ហ្នឹងអញ្ចឹងនៅក្នុងការលេងរថយន្តនេះសម្រាប់ត្រិចល្អបំផុតនៅក្នុងការបំពាក់
ឲ្យវាចេញរូបរាងដើមមកវិញមកហើយមួយទៀតសម្រាប់ឡានដែលហាត់កំពុងតែធ្វើនេះគឺគាត់មានការដកដើម្បីកែប្រែទៅលើគ្រឿងកបោនដើម្បីធ្វើរថយន្តមួយហ្នឹងវាកាន់តែស្រាលម្តងទៀតអញ្ចឹងទៅវាធ្វើឲ្យឡានមួយហ្នឹងគឺវាមានសន្ទុះកាន់តែខ្លាំងបន្ថែមទៀតអ្នកនរឥឡូវយើងមើលគឺមានការដាក់កាំងមុខកបោនស្ពល់កបោនហើយកបោនគឺសិតតែកបោនសុទ្ធទាំងអស់អ្នកនរហូតកបោនសំបីតែឡាញកញ្ចក់នេះក៏កបោនដែរចំបោក៏មានការកាត់បោកដាក់ចំនួនដោយកបោនផងដែរបាទហើយបើទ្វារកបោនសុទ្ធហ្មងចឹងគ្រឿងកបោនទាំងអស់ដែលកំពុងតែមាននៅលើឡាននេះអាចថាទ្វារគឺថ្លៃជាងគេពីព្រោះប្រភេទពួកទ្វារកបោននេះគឺថ្លៃមែនទេអ្នកនរហើយក្អីក៏កបោនដែរពីររាប់តែហ្មងក្អីក្រោយអាចនឹងមានការដោះចេញដើម្បីឲ្យស្រាលតែសម្រាប់តាគៀកមួយចំពោះតាគៀកគឺយើងអាចកាត់បានយើងអាចទិញគ្រឿងមកចំនួនបានទេអញ្ចឹងទៅគឺយើងរក្សាវានៅដដែលប៉ុន្តែយើងធ្វើការ cover កាបោនពីខាងលើកាបោនសេនដូចគ្នាតែគ្រាន់ថាវាគឺជាកាបោន cover ហើយកាងក្រោយគឺយើងទិញតែកាងក្រោយគឺបំពាក់ជាមួយនឹងតាំងពីស៊ូសឺហ្នឹងគឺកាបោនសុទ្ធសាបបាទហើយចំពោះយ៉ាន់អានេះគឺជាយ៉ាន់វ៉ៃបាឌីទេបាច់ដែរហើយនេះគឺជាយ៉ាន់សម្រាប់បណ្ណាំងដែលយ៉ាន់នេះគឺជាយ៉ាន់មកពីជប៉ុនដែលប្រេនរបស់យ៉ាន់នេះគឺមានឈ្មោះថា Advent Racing GT ដែលអាចទៅ search មើលបានវាគឺជាប្រភេទយ៉ាន់ Ford ដែលជាយ៉ាន់សម្រាប់បណ្ណាំងដែលមានការបំពាក់ជាមួយនឹងសំបកអូយូអញ្ចឹងហេតុក៏បានធ្វើការកម្មង់តែកន្លងមួយនឹងសំបកត្រេកមកផងដែរដែលយើងមកមើលនៅវីដេអូ PM7 ហ្នឹងណាលោកយកវាគឺសម្រាប់សំបកមាក់ត្រេកហើយឡាននេះគឺសម្ាងគឺ AKS ស្រាប់ហើយដែលមានរូបរាងដូចបេះដូងខ្ញុំធ្លាប់បានមកមើលអញ្ចឹងហើយសម្ាងគឺក្លួចស្អាតមែនទែនចឹងមកឈុតនេះសម្រាប់ឡាននេះគឺរៀបអស់មែនតិចមើលយ៉ាងអស់នេះអូភ្លេចប្រាប់ផងត្រាំងត្រាំងក៏កាបោនសុទ្ធដែរបាទយើងទៅមើលខាងក្នុងចឹងសម្រាប់ជីអអ35បើយើងមិនថាម៉ូដែលជីអមួយណាបើយើងបានដឹងពី Easter Egg របស់វាគឺយើងបានដឹងថាអឺជំនួយមួយហ្នឹងគឺសេវ៉ៅវាពិតជាអស្ចារ្យមែនតើដែលស្វាយបាទខ្ញុំស្រឡាញ់វាតាំងពីតូចមកដែរអស់នេះតែគ្រាន់ណាវាមានតម្លៃថ្លៃដែរហើយជាល្ងាចហ្នឹងឯឡានហ្នឹងគឺហើយខ្ញុំចាំថតអញ្ចឹងអស់ទៅមើលព្រោះអឺក្នុងការចាប់កបោនវាមានភាពពិបាកខ្លាំងមែនតើវាដូចការចាប់ទៅលើកាងធម្មតាដូចស្អីកាងធម្មតាយើងអាចពត់យើងអាចកាត់យើងអាចកែឆ្នៃយ៉ាងម៉េចឲ្យវាដាក់ចូលបានប៉ុន្តែសម្រាប់ប្រភេទពួកកាបោននេះมันអាចប៉ះពាល់ទៅលើសំណុំរបស់កាបោនហ្នឹងបានណាវាប្រវត្តិក្នុងការធ្វើវាបើយើងប៉ះពាល់វាគឺវាខូចហើយគឺវាអាក្រក់មើលអញ្ចឹងយើងប្រវត្តិក្នុងការចាប់មែនទែនចំពោះការធ្វើទៅលើ fitment គឺប្រវត្តិខ្លាំងមែនទែនហើយជំនុំបានប៉ុណ្នេះមិនងាយស្រួលទេបាទពីព្រោះមួយតួគឺពោពេញទៅដោយកាបោនចឹងអាចថាឡាននេះគឺ fully about ហ្នឹងអ្នកអរនេះខ្ញុំផ្លិច update អ្នកអរតើតើមួយកម្លាំងឡាននេះគឺកម្លាំងឥឡូវហ្នឹងគឺ1000ឈៀនដល់យោងទៅតាមការ tune និង estimate ពី tuner បាទគឺដែលឡើង turbo របស់ turbo ជាមួយនឹង intercooler oil cooler blow up valve air intake នៅឡាននេះច្រឡោះណានេះដែលត្រូវបាញ់ខ្យល់ចូលនៅចំប្រហែលជាចំកន្លែងនេះតែខ្យល់ចូលពីលើនេះក្រុមនេះហ៊ុនពីរគ្រាប់សាឡាននោះគឺធុបឈឿនធុបោបាទចាជីយ៉ូគឺមិនសិនមួយឈឿនធុបោចំឡាននោះបើនិយាយពីកម្លាំងវាស្ទុះចាំហើយសាំងគឺគេប្រើប្រាស់ជាមួយនឹងសាំង E85 ដែលមានការលាយទៅលើអុកតានគួយណាអុកតានម៉ាន់ពោះផងដែរបាទចឹងទៅអាចថាប្រតិការក្រោយអ្នកនរអស់នឹងឃើញពីសន្ទុះនៃកម្លាំងរបស់វាមួយនេះហើយគេទៅបណ្ដំនេះគឺជាអីកបោន So let's go តែមើលមានអីថតទេខ្ញុំថតតែមើលថាមានទៀត